ការជួញដូររស់ស៊ីរបស់គាត់មុខមួយប៉ែកចំណែកផ្សេងហ្នឹងរកបានតែបានអត់សល់ឆ្នាំរកាជួយយកអាសាគេតាំងតែមានរឿងឆ្នាំរកាគឺអោបទុកផលរំបាក់ច្រើនស្គាល់រសជាតិអត់អស់ហើយប្រៃល្វីងជូរចាត់គឺគាត់ឆ្លងកាត់ឆ្អែតតែម្ដងមែនទេបងជីវិតរបស់គាត់ការអោបទុកនិងការផលរំបាក់គឺមានច្រើនកុលនិងរកាឆ្នាំកុលនិងរកាជីវិតខ្លោចផ្សាតែម្នាក់ឯងល្អមើលតែមិនល្អស៊ីមានតែការអោបទុកមានតែការផលរំបាក់បានលោកគ្រូកុនជាក៏សូមអរកាយគោរពនិងជម្រាបសួរពីសំណាក់នំពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook បាទនៅក្នុងថ្ងៃនេះគេត្រូវជាថ្ងៃទី1បាទគឺថ្ងៃពហស្បតិ៍បាទខ្ញុំបាទក៏សូមលើកដៃថ្វាយបង្គំនឹងពុកម៉ែបងប្អូនកូនក្មួយទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook តែជួយ like ជួយ share ឲ្យលោកគ្រូបានអ្នកមួយអ្នកមួយបើសិនជាពុកម៉ែបងប្អូនចង់មើលពីជោគជតាវាសនារាសីខែឆ្នាំហើយក៏ចង់មើលពីជោគជតារាសីនឹងការយុនរាសីតមុខតារកស៊ីទទួលទានមានបានមានជោគមានជ័យដែរអីនោះបាទនៅក្នុងឱកាសថ្ងៃនេះបើចឹងពុកម៉ែបងប្អូនអាចនឹងចង់ឲ្យលោកគ្រូទូទាជោគជតារាសីចង់ដឹងច្បាស់ច្បាស់ហើយក៏ចង់ដឹងពីជោគជតាវាសនាស្ដែងស្ដែងបាទសាមណៈមណៈមួយលោកគ្រូនឹងមើលពីជោគជតាវាសនាជូនទៅដល់ពុកម៉ែបងប្អូនកូនក្មួយតែម្ដងមានតែពុកម៉ែបងប្អូនទេតែផ្ដោតកម្លាំងទឹកចិត្តនិងសេចក្តីស្រឡាញ់ចង់ឲ្យបេះដូងនិងឲ្យមេដៃគឺសេចក្តីស្រឡាញ់របស់ពុកម៉ែបងប្អូនតែម្ដងក្រាស់ជុំមកតាសាមួយពុកម៉ែបងប្អូនណាកុំឲ្យមើលថានិយាយចំទៅឲ្យតែពុកម៉ែជួយឡាជួយសាគឺមានន័យថាពុកម៉ែស្រឡាញ់លោកគ្រូគុណជាបាទអញ្ចឹងលោកគ្រូគុណជានេះចាំមើលពុកម៉ែបងប្អូនហើយក៏ចាំមើលពីជោគជតាវាសនានៃការរៀនសិលខែឆ្នាំជោគជតាវាសនានៃការជោគជតាវាសនាជួនទៅដល់ពុកម៉ែបងប្អូនកូនក្មួយតែម្ដងបាទសិនជាពុកម៉ែចង់មើលពីជោគជតាវាសនាហោរាសាស្ត្រក៏ពេញតើឥឡូវពុកម៉ែបងប្អូនកំនៅបងអង្គយូណាបាទអញ្ចឹងយើងមើលពីអ្នកមើលមុនសិនបាទសួស្តីបាទសម្រាបសួរបាទហ្នឹងហើយអរេមើលមើលគាត់នេះមុនសិនយើងមើលសិនយើងមើលតាមដំណើរឆ្នាំខែ49នឹងរកបានអត់លោកគ្រូឆ្នាំខែ49ការជោគជតាវាសនានៃការរៀនសិលអត់អីទេរកបានតែបើការជួញដូរនឹងការជោគជតាវាសនានៃការរៀនសិលរបស់យើងឆ្នាំខែវាតែងតែមានលេខយុនដាក់បន្តិចបាទការជោគជតាវាសនានៃការហុងស៊ុយបកត្រូវមានលៀបភ័ពសំណាងប៉ុន្តែប្រយ័ត្នប្រយែងមែនតើការរកលុយឬការរកស៊ីជួញដូរជោគជតារិស័យរៀងការល្អល្អមែនតើការជោគជតារិស័យនេះតែបើសិនយើងចង់ឲ្យមានជោគជតាវាសនាល្អយើងនឹងរៀបចំអ្វីទៅនៅក្នុងផ្ទះរបស់យើងឲ្យត្រឹមត្រូវគ្រប់ឲ្យបានល្អតែការនោះក៏វាសនារបស់យើងនឹងអាចទទួលនឹងការលៀបចៃសំណាងរបស់ពុកម៉ែបងប្អូនដែរចូលនៅក្នុងខែនឹងមានរីឆ្នាំចនឹងវោកនៅក្នុងខែនេះការជោគជតារាសីខែ1ចនឹងវោកមានលៀបភពសំណាងល្អមកជុំតែបើការរកស៊ីជួញដូរជោគជតារាសីចប់នៅក្នុងខែ8មានតែរឿងមានតែបញ្ហារកម្មប្រកបជីវិតតស៊ូរំបាក់ប្រាយល្វីងគឺជួចាត់ឆ្លងកាត់ឆ្អែតតែម្ដងត្របបោះត្រូវមានលៀបភពសំណាងតែឈោងយកមិនបានចាប់អ្វីក៏មិនសូវជាប់ដែរអានបន្តឆ្នាំមកម៉ែនិងឆ្នាំខាលបើខ្សែជីវិតជោគជតាវាសនារាសី
ជូនទៅដល់ពុកម៉ែមិនមែននឹងខាលការរកស៊ីរាល់ថ្ងៃគឺការតឹងតែងតែនៅក្នុងខែ9នេះអ្នកនឹងអាចទទួលលាភជោគជតាវាសនារាសីលាភសំណាងតែបើថាបើជើងលេខអាចបំណងនឹងការប៉ងអ្វីៗគឺបានសម្រេចដូចជាក្តីបំណងប៉ងប្រាថ្នាអញ្ចឹងនឹងការលាភជ័យសំណាងរបស់គាត់29និង28ជើងលេខគឺតឹងតែងមែនទែនជីវិតតស៊ូរំបាកប្រាយល្វីងជួចត់គឺឆ្លងកាត់ឆ្អែតតែម្ដងលុយរកបានតែបានមកអត់សូវសល់ច្រើនតែមានបញ្ហារកម្មប្រកបជីវិតតស៊ូរំបាក់ប្រៃល្វីងជួចត់គឺឆ្លងកាត់ឆ្អែតតែម្ដងកើតខែ2ដឹងស្អីទេអ្នកឈប់ឆ្នាំថោះការជោគចិត្តារិស័យឆ្នាំថោះរងហើយកំពុងមានបញ្ហាពិបាកប្រៃល្វីងជួចត់គឺឆ្លងកាត់ឆ្អែតតែម្ដងជំរាបសួរលោកគ្រូខំធ្វើការហើយគេមិនបើកលុយឲ្យតាមមានរឿងអត់ខកឆ្នាំវក43ហើយវកទៅ42រកាតារិស័យខននឹងវកទៅយ៉ាងណាដូចខ្ញុំជំរាបជូនគាត់ចឹង43និង42ឆ្នាំវកនៅក្នុងការចូលរកស៊ីហើយបានការងារហើយតែផ្ដាល់តែគេមិនបើកប្រាក់ឲ្យអាហ្នឹងមកពីអីបាទខ្ញុំប្រាប់គាត់ហើយហើយលេខរបស់គាត់ហ្នឹងគឺលេខឆុងតាំងពីខែ8តែលេខគាត់ខ្ញុំឲ្យបងណាខ្ញុំឲ្យបងរៀបចំកាត់ឆុងចេញនៅក្នុងថ្ងៃទី28/29នៅក្នុងខែ8អញ្ចឹងបើគាត់កាត់ចេញនៅក្នុងថ្ងៃនោះគាត់នឹងមានវាសនាជោគជតារិស័យល្អប្របីភាសាវិញតែបើគាត់អត់កាត់ឆុងចេញអញ្ចឹងការជីវិតរបស់គាត់ក្នុងខែ1មានតែបញ្ហាចាប់អ្វីក៏អត់ស្ូវជាប់ដែរបងតែវាសនារបស់គាត់ល្អប៉ុន្តែជើងលេខរបស់គាត់ដូចជាមានអ្វីការរះសិតដូចខ្ញុំនិយាយប្រាប់បងអញ្ចឹងគឺលេខបងគឺលេខឆុងខ្លាំងអញ្ចឹងជីវិតតស៊ូរបស់បងគឺរឿងការផលរំបាក់អញ្ចឹងឆ្នាំចរនិងរកាបើជោគជតាវាសនាការរះសិតចរនិងរកាការរកលុយនិងការជួញដូរខ្សែជីវិតរបស់គាត់រងថ្ងៃលេខមិនដែលដូចទូកលេខកណ្ដាលទន្លេអញ្ចឹងចាប់អ្វីក៏មិនសូវជាប់ធ្វើអីក៏មិនសូវចេញរបស់ត្រូវមានលៀបធំតែឈោមយកមិនបានជីវិតមានតែរឿងបញ្ហារកម្មប្រកបតែម្ដងបាទឆ្នាំវកនិងឆ្នាំរកាខែ9មានលៀបជ័យសំណាងអត់លោកគ្រូបាទការជោគជតារិស័យឆ្នាំវកនិងឆ្នាំរកាបាទវាស្នាការជោគជតារិស័យរបស់ត្រូវមានលៀបមានជ័យសំណាងឆ្នាំវកនិងរកាប៉ុន្តែខ្ញុំចង់បញ្ជាក់ណាឲ្យតែរៀបចំរបស់នៅក្នុងផ្ទះឆ្នាំវកនិងរកាអ្នកនឹងអាចទទួលលៀបជ័យសំណាងកុំតែជឿពាក្យថាលេខឆ្នាំអ្នកនៅក្នុងពេលនេះស្ាទៅបានលៀបជ័យសំណាងធំអត់បានទេបើបងមិនរៀបចំរបស់នៅក្នុងផ្ទះអ្វីតែខុសអ្វីតែបងរៀបមិនត្រូវបើអ្វីតែបងរៀបដល់ចិត្តឯងអានេះហើយគេធ្វើឲ្យយើងមានការអោបទុកនិងការផលបាក់អញ្ចឹងការរកស៊ីនិងការជួញដូរប្រាយល្វីងជួចាត់គឺបងឆ្លងកាត់ឆ្អែតតែម្ដងមែនទេបងហ្នឹងហើយបាទត្រូវខមមិនដាក់ពីអូខេបើសិនជាលោកគ្រូមើលត្រូវមើលឈុតមើលច្បាស់អានេះបងមិនមែននឹងវកការជោគជតារាសីមិនមែននឹងវករាល់ថ្ងៃការរកស៊ីនិងការជួញដូរមិនមែននឹងវកជីវិតតស៊ូរំបាក់មែនតើឆ្នាំមិនមែននឹងឆ្នាំវកការរកស៊ីរបស់គាត់ដល់ពីអ្នកប្តីប្រពន្ធមានតែរឿងមានតែបញ្ហាមានតែការរកម្មរកោសជីវិតតស៊ូរំបាក់ប៉ុន្តែឈោមយកមិនដល់ចាប់អ្វីក៏មិនជាប់ជីវិតមានតែរឿងបញ្ហារកម្មរកោសនិយាយឲ្យចំភាពមួយម៉ាត់គឺប្រាយល្វីងជួចាត់គឺឆ្លងកាត់ឆ្អែតតែម្ដងមែនអត់បងបើមែនខមមិនដល់ពីអូខេណាការជួញដូរនិងការជោគជតាវាសនានិងការរីស័យរបស់គាត់រងថ្ងៃនេះគឺអារម្មណ៍អត់សូវសប្បាយចិត្តទេអារម្មណ៍តែងតែមានបញ្ហាការអោបទុកនិងការផលរំបាក់ប្រាយល្វីងជួចាត់គឺឆ្លងកាត់ឆ្អែតតែម្ដងឆ្នាំមមីនិងឆ្នាំវកអានបងឆ្នាំខាលនិងឆ្នាំចលេខបងពីរណាស់នឹងគឺលេខឆុងគ្នាណា
ការរកលុយនិងការរកស៊ីជួញដូរចូលចិត្តារាសីការហុងស៊ុយរបស់គាត់គឺជីវិតតស៊ូរំដាក់ប្រាយល្វីងគឺការជួចចប់និងការធ្វើអ្វីមួយក្តៅរបស់ត្រូវមានលៀបភពសំណាងតែមានតែបញ្ហាមិនសប្បាយចិត្តទេនឹងខ្ញុំប្រាប់បងបាទអានបន្តឆ្នាំចនិងឆ្នាំរោងឆ្នាំចនិងឆ្នាំរោងបើចូលចិត្តារាសីរបស់គាត់លេចមិនដាច់ដូចទូកលេចកណ្ដាលទន្លេចឹងគាត់ចាប់អ្វីក៏អត់សូវជាប់ទេមានតែការអោបទុកមានតែការផលរំដាស់មានតែការដូចថាភាពតែយើងសមាចិត្តអ្វីតែយើងចង់បានឆ្នាំរកាឆ្នាំចនិងឆ្នាំរោងគឺជីវិតតស៊ូរំដាស់មែនទេបាទជំរាបសួរបងជំរាបសួរសុខសប្បាយបងចឹងការអោបទុកផលរំដាស់របស់យើងនីមួយនីមួយខ្ញុំចង់ប្រាប់វាសនារបស់យើងត្រូវមានចូលចិត្តវាសនាល្អប៉ុន្តែចោររិស័យរបស់យើងយើងអត់បាននឹងការពៀប្រយ័ត្នដែលសួរថាជីវិតរបស់យើងនឹងទទួលយ៉ាងម៉េចអញ្ចឹងជីវិតរបស់យើងវាតែងតែធ្វើឲ្យយើងមានការបញ្ហាមិនសប្បាយចិត្តចាប់អ្វីក៏មិនសូវជាប់ដែរណាខ្ញុំសូមជម្រាបជូនទៅដល់ពុកម៉ែបងប្អូនតាមម្ដងឥឡូវបន្តិចទៀតណាខ្ញុំនឹងមើលពីខែឆ្នាំនីមួយនីមួយជូនទៅដល់ពុកម៉ែបងប្អូនបាទត្រូវខមមិនថាត្រូវបាទខុសខមមិនថាខុសអញ្ចឹងខ្ញុំអត់ខឹងទៅដល់ពុកម៉ែបងប្អូនទេអរតពុកម៉ែបងប្អូនសក្តីស្រឡាញ់ចេញពីកណ្ដៅបេះដូងលោកគ្រូនឹងមើលជូនទៅដល់ពុកម៉ែបងប្អូនតោះឥឡូវសុំបាន100 view បានអត់ពុកម៉ែបងប្អូនណាឆ្នាំរកានិងឆ្នាំមមែឆ្នាំរកានិងឆ្នាំមមែបាជុកចិត្តាវាសនាការរាសីឆ្នាំរកានិងឆ្នាំមមែការរកស៊ីនិងការជួញដូររបស់គាត់រហងៃនេះមានបញ្ហាអោបទុកពិបាកជាប់ឆ្នាំរកានិងឆ្នាំមមែមានតែមុខដូចជាតោមលួយល្អមើលតែមិនល្អស៊ីឆ្នាំរកានិងឆ្នាំមមែជីវិតតស៊ូរំដាក់ប្រាយល្វីងជួចចាត់គឺឆ្លងកាត់ឆ្អែតតែម្ដងរបស់ត្រូវមានលៀបធំតែឈោងយកមិនបានជីវិតរបស់គាត់មានតែបញ្ហាអោបទុកនិងការផលរំដាក់ឯមែនអត់បងបើមិនគឺមិនអីអូខេជំរាបសួរលោកគ្រូបាទជំរាបសួរបងស្រីបាទជំរាបសួរឆ្នាំរោងនិងឆ្នាំរោងឆ្នាំរោងនិងឆ្នាំរោងបើការជោគចិត្តារាសីនិងការហុងស៊ុយការរស់ស៊ីរបស់គាត់រងងាយឆ្នាំរោងនិងឆ្នាំរោងលេចដូរទុកលេចដាក់ទលេមិនទៅអាដងក្អូបនោះមិនអីជជែកនៅយកមកការជោគចិត្តារិស័យឆ្នាំរោងនិងឆ្នាំរោងជីវិតតស៊ូរំដាក់ប្រាយល្វីងជួចចាត់គឺឆ្លងកាត់ឆ្អែតតែម្ដងការជួញដូរនិងការជោគចិត្តាវាសនារិស័យរបស់គាត់រងហើយមានតែបញ្ហាមិនសប្បាយចិត្តមានតែបញ្ហាអោបទុកមានតែបញ្ហាការស្មុគស្មាញរបស់ត្រូវមានលៀបធំតែឈោងយកមិនបានមានតែរឿងបញ្ហារកម្មប្រកបតែម្ដងមែនអត់បងសារជីវិតរបស់យើងនីមួយនីមួយពុកម៉ែបងប្អូនបាទថាបើយើងរកបានហើយតែសួរថាមើលមានអ្វីមកការរាំងស្ទះនៅក្នុងខែឆ្នាំនីមួយនីមួយតែយើងមានអារម្មណ៍សប្បាយចិត្តអត់តែយើងមានអារម្មណ៍សោកខ្លាចអត់តែយើងជួបប្រទះនឹងអ្វីខ្លះដល់ពេលនៃការយើងមានហើយបាទជាយើងបាត់បង់នឹងការជើងលេខរបស់យើងទៅវិញណាជំរាបសួរលោកគ្រូបាទជំរាបសួរបងនឹងជំរាបសួរត្រាំលោកគ្រូបាទអរគុណបងអរគុណច្រើនឆ្នាំរកាវាសនាជោគចិត្តារិស័យឆ្នាំរកាការជួញដូររស់ស៊ីរបស់គាត់មុខមួយបែកចំណែកផ្សេងហ្នឹង
រកបានតែបានអត់សល់ឆ្នាំរកាជួយយកអាសាគេតាំងតមានរឿងឆ្នាំរកាគឺអោបទុកផលរំបាក់ច្រើនស្គាល់រសជាតិអត់អស់ហើយប្រៃល្វីងជួចចាត់គឺគាត់ឆ្លងកាត់ឆ្អែតតែម្ដងមែនទេបងជីវិតរបស់គាត់ការអោបទុកនិងការផលរំបាក់គឺមានច្រើនកុលនិងរកាឆ្នាំកុលនិងរកាជីវិតខ្លោចផ្សាតែម្នាក់ឯងល្អមើលតែមិនល្អស៊ីមានតែការអោបទុកមានតែការផលរំបាក់មានតែការស្មុគស្មាញតែក្តីបំណងតែយើងចង់បានគឺអត់បានដូចចិត្តក្តីប្រាថ្នាទេក្តីបំណងតែយើងចង់មានជោគជតាវាសនាល្អតែងតែធ្វើឲ្យខ្សែជីវិតរបស់យើងមានទុកនឹងឆ្នាំកុលនិងឆ្នាំរកាបាទតោះពុកម៉ែបងប្អូនតោះជួយស្រាឲ្យលោកគ្រូបន្តទៀតសូត្រីលោកគ្រូចរនឹងរងបាទសួស្តីបងឆ្នាំចរនិងឆ្នាំរងឆ្នាំចរនិងឆ្នាំរងរងថ្ងៃនេះអត់សូវត្រូវគ្នាទេនិយាយអីប្រឆាំងគ្នារហូតនិយាយអីក៏អត់សូវចូលចិត្តគ្នាដែរដោយពីរអ្នកនឹងដោយអត់សូវចុះសម្រុងនឹងគ្នាសោះមានតែការអោបទុកមានតែការផលរំបាក់មានតែការរបស់ទៅធ្វើអ្វីវាតែងតែមានការអោបទុកនិងការស្មុគស្មាញដល់ខ្លួនឯងលៀបសំណាងត្រូវបានហើយតែច្រើនតែការស្មុគស្មាញមកវិញណែនែពុកម៉ែបងប្អូនបើមិនខ្ញុំមិនអត់ពីអូខេណាអរគុណលោកគ្រូបាទអរគុណបងនឹងហើយសួស្តីបងស្រីមកកំពុងចាំចូលនឹងជួយស្រីម៉ាប់កំពុងចាំឆ្នាំចរនិងឆ្នាំជូតឆ្នាំចរនិងជូតការរកស៊ីបបងរងថ្ងៃនេះលេខទូដូចលេខចរាតលេចឹងលុយតែបានមកហើយច្រើនតែមានរឿងក្នុងគ្រួសារឲ្យតែមានលុយចាប់ដើមរកកម្មរកុសមែនអត់បងម៉ាប់កំពុងចាំជីវិតមានតែបញ្ហាសោកកម្មម្នាក់ឯងជួនទឹកភ្នែកជូតបាចកងចាប់អ្វីក៏មិនសូវជាប់ដែរអានមិនអានដាច់អត់ទេឆ្នាំមមីនៅក្នុងឆ្នាំនេះរកស៊ីការជួញដូរខ្សែជីវិតឆ្នាំមមីលេខគាត់ឲ្យតារៀបចំនៅក្នុងផ្ទះត្រូវបានល្អគឺជើងលេខរបស់គាត់អាចទទួលលេខផប់សំណាងហើយដាក់កែវអត់បានហ្នឹងកាន់ខ្ញុំយកកាតាមពុកម៉ែបងប្អូនបានហើយតាពុកម៉ែបងប្អូនសែឲ្យបាន100វីយូបាទបើអត់បាន100វីយូទេគឺបានទេបានទេបាទបើបាន100វីយូទេគឺលោកគ្រូសុំអាន direct យកតែម្ដងណាអត់បានអានខមមិនបងប្អូននេះសុំអធិស្ឋានបើចឹងលើតាពុកម៉ែបងប្អូននេះបើសិនពុកម៉ែបងប្អូនស្រឡាញ់លោកគ្រូគុណជាបាទនឹងមើលជូនទៅដល់ពុកម៉ែបងប្អូនតែម្ដងការវាសនានិងការជោគជតារាសីនិងការខែឆ្នាំរបស់យើងនីមួយនីមួយពុកម៉ែបងប្អូនការរកលុយនិងការជួញដូរយើងគឺយើងមានការផលរំបាក់អញ្ចឹងខែឆ្នាំរបស់យើងនីមួយនីមួយបើសិនជាយើងចង់មានលាភជ័យសំណាងតែគាត់ឈោងយកមិនបានតែចំពោះតែបានហើយក៏អត់នៅសល់ជីវិតមានតែរឿងបញ្ហារកកម្មរកពីមួយទៅពីរជីវិតមានតែការអោបទុកនិងការផលរំបាក់របស់យើងចុងខែឆ្នាំរបស់ពុកម៉ែបងប្អូនលោកគ្រូសុំបញ្ជាក់ដូចជាឆ្នាំជូតឆ្លូវខាលថោះរងម្សាញ់មមីមមែវករកាចឹងចកលតែសួរគាត់រងទុករំបាក់ប៉ុណ្ណាព្រោះខែឆ្នាំរបស់គាត់មួយណាក៏គាត់មានបញ្ហាមួយណាតែគាត់មានការអោបទុកមួយណាគឺមានបញ្ហាមកចប់បើចឹងឆ្នាំរកានិងឆ្នាំខាលការវាសនានិងការរកលុយនិងការជួញដូរការជោគជតារិស័យរបស់គាត់ល្អមើលតែមិនល្អស៊ី
ឆ្នាំរកានិងឆ្នាំខាលមានតែរឿងអោបទុកមានតែការស្មុគស្មាញលុយរកបានតែបានមកអត់សល់ចេះតែមានបញ្ហារកាមរកោជីវិតតស៊ូរំបាក់ប្រាយលវិញជួចចាត់គឺគាត់ឆ្លងកាត់ឆ្អាតតែម្ដងការជួញដូរនិងការជួចចិត្តាវាសនានិងការរិះសិលបកាត់រងងាយគឺជីវិតរបស់គាត់រំបាក់អាហ្នឹងគឺឆ្នាំរបស់គាត់ណាពុកនឹងរកាល្អអត់ឆ្នាំវោកនិងឆ្នាំរកាការរកស៊ីរបស់គាត់មិនមែនថាមិនល្អទេតែឲ្យតារៀបចំនៅក្នុងផ្ទះត្រូវគឺគាត់ល្អហើយព្រោះខ្ញុំនេះដូចខ្ញុំនិយាយប្រាប់គាត់ចឹងវោកនឹងរកាវាសនាដើរទន្ទឹមគ្នាបើលៀបចិត្តសំណាងគឺដើរទន្ទឹមគ្នាតែម្ដងពុកម៉ែបងប្អូនឆ្នាំរកា42លៀបបងចាប់ពីថ្ងៃ1ឡើងទៅគឺបងមានបន្លឺរកស្មីល្អតិចតួចក៏ត្រូវតែមានដែរប៉ុន្តែខ្ញុំចង់ប្រាប់បងថាឆ្នាំរកា42លេខការហុងស៊ុយបបងខ្ញុំចង់បញ្ជាក់បងថាបងកុំតូចចិត្តនឹងការវាសនារបស់ខ្លួនឯងតែកំពុងតែធ្លាក់ទឹកនៅបច្ចុប្បន្នរាល់ថ្ងៃតែវាសនាបងធ្វើឲ្យជីវិតរបស់បងល្អប្រសើរនៅក្នុងខែ9អ្វីមួយតែបងអត់ធ្មត់អ្វីមួយតែបងតស៊ូឆ្នាំរកាតើអ្នកនឹងទទួលផលសម្រេចនឹងការជោគជតាវាសនារាសីខែឆ្នាំជូនទៅដល់ពុកម៉ែបងប្អូនដូចគ្នាឆ្នាំជូតនិងឆ្នាំរងបើរកស៊ីជួញដូរជោគជតាវាសនារាសីលៀបសំណាងគាត់ត្រូវមានតែអត្តខ្សែជីវិតរបស់គាត់ច្រើនតែមានបញ្ហាមិនសบายចិត្តជីវិតនឹងការតស៊ូរំបាក់ប្រាយលវិញជួចចាត់គឺគាត់ឆ្លងកាត់ឆ្អែតបានអញ្ចឹងលោកគ្រូសូមបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនបាទជឿជាក់លោកគ្រូតាជួយសារឲ្យលោកគ្រូបានម្នាក់មួយម្នាក់មួយតែបើមិនជឿជាក់មិនបាច់ចាំសារទេហ្នឹងហើយសេវាមកតារអូលោកគ្រូតាមសេវាលោកគ្រូសុំបងប្អូនជួយឡាជួយសារឲ្យមេដៃទាំងឲ្យបេះដូងដូចជាស្ងប់ស្ងាត់បើចឹងការជោគចិត្តារិស័យការហុងស៊ុយខ្ញុំដូចជាអស់កម្លាំងនឹងការទឹកចិត្តតែម្ដងនិយាយចំហ្មងពុកម៉ែបងប្អូនត្រូវណាស់លោកគ្រូបានដូចណៃបាទអរគុណបងប្រុសអរគុណឆ្នាំឆ្លូវនិងឆ្នាំរកាឆ្លូវនឹងរកាបើជោគចិត្តាវាសនារាសីល្អបានតែដំបូងទេតែបើបច្ចុប្បន្នរងថ្ងៃនេះដូចសាំងនឹងភ្លើងអញ្ចឹងការអោបទុកផលរំបាក់វាច្រើនចំពោះមុខខ្លួនឯងលោកគ្រូសូមជួយមើលខែឆ្នាំនៃប្រពន្ធខ្ញុំនិងប្រពន្ធខ្ញុំឆ្នាំម្សាញ់ដូចគ្នាអាយុ34ដូចគ្នាតើយ៉ាងម៉េចវិញលោកគ្រូឆ្នាំម្សាញ់ដូចគ្នាការរកស៊ីការជួយដូរពេលបានទៅពេលមានទៅដល់ពេលធ្លាក់ស្រែកហៅលែងឮតែម្ដងលេខ2ណាស់ហ្នឹងម្សាញ់ដូចគ្នាតែបើខ្សែជីវិតនឹងការជោគចិត្តារាសីរបស់ត្រូវមានសំណាងតែយើងឈោងយកមិនបានយើងចាប់អ្វីក៏មិនជាប់ឆ្នាំថោះ37ឆ្នាំជូតឆ្នាំខាលនិងឆ្នាំជូតបើជោគជតាវាសនា
រាសីខែឆ្នាំការរកស៊ីនិងការជួញដូរជោគជតាវាសនាការរាសីបកគាត់រងឲ្យកំពុងមានបញ្ហាល្អល្អលចាប់អ្វីក៏មិនសូវជាប់ធ្វើអីក៏មិនសូវចេញលៀបសំណាងត្រូវទទួលបានតែដូចជាមានអ្វីមកការរាំងស្ទះអញ្ចឹងការជួញដូរការជោគជតារាសីលេខទូកដូចតិចលុយទូកលេខក្រាតលីអញ្ចឹងតោះពុកម៉ែបងប្អូនបាទស្រឡាញ់បាទពេញចិត្តបាទចូលចិត្តចង់ឲ្យលោកគ្រូមើលគ្រឿងមួយក៏លោកគ្រូអានមិនទាន់ពុកម៉ែបងប្អូនអាចឆាតចូលផេករបស់លោកគ្រូបានអញ្ចឹងចង់មើលពីអីបើជាសលេងមកវិញលោកគ្រូនឹងតបឆាតពេលតែលោកគ្រូបិទឡាយទៅណាពុកម៉ែបងប្អូនតែគាត់ថាវាសនាការរៀនសីហុងស៊ុយការលៀបចៃសំណាងអតៈខ្សែជីវិតនឹងផ្ដល់ឲ្យនឹងការជោគជតាវាសនាផ្ដល់ឲ្យនឹងការសម្រេចចិត្តចឹងខែឆ្នាំរបស់ពុកម៉ែបងប្អូនតែបានផ្ដល់ឲ្យរកខ្ញុំបករណាខ្ញុំទុទាយនឹងជោគជតាវាសនារាសីខែឆ្នាំជូនទៅដល់ពុកម៉ែបងប្អូននោះបងប្អូនបើឆាតចូលភេកលោកគ្រូមិនរំលងទេតែបើជាសលេងមកវិញចឹងលោកគ្រូនឹងមើលជូនទៅដល់សំណាក់នឹងពុកម៉ែបងប្អូនកូនក្មួយទាំងអស់នៅក្នុងថ្ងៃនេះតែម្ដងចង់ដឹងច្បាស់ចង់ដឹងតែចាក់ស្ដាយលោកគ្រូមើលច្បាស់មើលឈុតមើលត្រូវយ៉ាងណាចូលមកកុំអំអៀនតាមមិនហ៊ានខមមិនតាយើងដឹងថាធ្វើម៉េចបើយើងមិនដឹងពីខែឆ្នាំយើងទៅយ៉ាងម៉េចចឹងលោកគ្រូគុណជានៅចាំទទួលមើលជូនទៅដល់ពុកម៉ែបងប្អូនកូនក្មួយតែម្ដងបាទប៉ុន្តែថ្ងៃនេះលោកគ្រូសុំឡាយបានតិចឲ្យព្រោះអត់ឡើងបយូរអញ្ចឹងអស់កម្លាំងនឹងការទឹកចិត្តអញ្ចឹងតែគ្រាន់ថានៅតែបងប្អូនឆាតមកអញ្ចឹងទៅលោកគ្រូនៅតែមើលជូនទៅដល់ពុកម៉ែបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ឬក៏ពេញចិត្តចូលចិត្តចង់ឲ្យលោកគ្រូមើលពីខ្សែជីវិតនិងខ្សែជោគជតាវាសនារាសីបាទនៅក្នុងថ្ងៃនេះលោកគ្រូក៏សូមអរកាយគោរពនិងជម្រាបលាពីសំណាក់នឹងពុកម៉ែបងប្អូនបាទអ្វីមួយតាគំឆ្កងខុសឆ្កងសូមមេត្តាខន្តីអភ័យទោសដល់លោកគ្រូបើចឹងបើសិនអត់ឡើងបយូរទេចឹងលោកគ្រូសូមបិទឡាយសិនចាំស្អែកម៉ោង8ម៉ោង7កន្លះលោកគ្រូនឹងឡាយជួបពុកម៉ែបងប្អូនម្ដងទៀតអានឹងពេលព្រឹកអូស្អែកហ្នឹងលោកគ្រូទំនេរមួយថ្ងៃបាទបើកូនសិស្សចង់មកដល់ផ្ទះលោកគ្រូអូខេអញ្ជើញមកបងណាមួយស្អែកលោកគ្រូនៅផ្ទះពេញមួយថ្ងៃអញ្ចឹងណាពុកម៉ែបងប្អូនបាទអរគុណច្រើនអរតែគោរពនិងជម្រាបលាបាទបាយបាយShiri shiri, salai salai, shiri shiri.